នមោតតតិកវតោអរហតោសម្មាសម្ពុទ្ធស័ក្តិនមោតតតិកវតោអរហតោសម្មាសម្ពុទ្ធស័ក្តិនមោតតតិកវតោអរហតោសម្មាសម្ពុទ្ធស័ក្តិទូលព្រះបង្គំទាំងពីរអង្គសូមលើកអដ្ឋាទាំងពីរប្រឡំនមស្ការក្រាបថ្វាយបង្គំប្រជុំ3នៃព្រះត្រៃរតន៍ដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរគង់គូជាទីបំផុតសូមក្រាបថ្វាយបង្គំសម្តេចអគ្គមហាសង្ឃរាជទាំងពីរគណៈដោយសេចក្តីគោរពសូមក្រាបថ្វាយបង្គំសម្តេចព្រះមហាសមេធាធិបតីសម្តេចព្រះសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជានិងក្រាបថ្វាយបង្គំសម្តេចគ្រប់ព្រះអង្គក្រាបថ្វាយបង្គំព្រះមេគុណព្រះញាណវង្សរាជធានីភ្នំពេញព្រមទាំងមន្ត្រីសង្ឃនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអស់និងសូមចម្រើនពរដល់សម្តេចទ្រង់ឯកឧត្តមលោកជំទាវអ្នកអង្គញាលោកប្រុសលោកស្រីលោកតាលោកយាយញាតិញោមសាធុសពបរិសប្រុសស្រីទាំងអស់ជាទីរាប់អាននៅក្នុងថ្ងៃនេះគឺជាកម្មវិធីមួយដល់ល្អប្របីតែញាតញោមសាធុសពបរិសស្រីប្រុសទាំងអស់មានឧបាសិកាទឹកញៀនអ្នកស្រីពុទ្ធាព្រមទាំងញាតញោមពុទ្ធបរិស័ទទាំងអស់បានប្រារព្ធជាកម្មវិធីបុណ្យកាន់បិណ្ឌដាក់បិណ្ឌនៅក្នុងថ្ងៃនេះហើយក៏មានកម្មវិធីអរិទ្ធនីសម្ដែងពធរទេសនាក្រែ2ខ្ញុំគណៈអាត្មាធិបដើរតួនាទីជាព្រះមហាថែព្រះដេចប្រគុណដែលនៅខាងឆ្វេងដៃដើរតួនាទីជាព្រះអនុថែហើយទាំងសូមព្រះរាជានុញ្ញាតអនុញ្ញាតអំពីសម្ដេចនិងចម្រើនពរញាតញោមពុទ្ធបរិស័ទទាំងអស់ដើម្បីបានឱកាសសម្ដែងព្រះធម៌ក្នុងពេលនេះមនាលអនុថែដែលមានពភៈស្រស់ថ្លាក្នុងទីនេះខ្ញុំបកករណាមានការងឿងឆ្ងល់នៅរាល់ធម៌ទាំងឡាយដែលប្រជាពុទ្ធបរិស័ទទាំងឡាយតែងប្រុសធ្វើកម្មវិធីបុណ្យផ្សេងផ្សេងតាំងពីយូររហូតមកដល់ពេលនេះតែងតែមានកម្មវិធីនមស្ការប្រតនត្រៃជាកិច្ចចាប់ដើមអញ្ចឹងខ្ញុំបកករណាមានការងឿងឆ្ងល់ថាហេតុអ្វីឲ្យតែមានកម្មវិធីបុណ្យហើយតែងមានពិធីនមស្ការប្រតនត្រៃព្រះអនុថែសូមអរតនីបោះស្រាយទូលព្រះបង្គំសូមក្រាបថ្វាយបង្គំសម្តេចព្រះមហាសង្ឃរាជទាំងពីរខណៈសូមក្រាបថ្វាយបង្គំសម្តេចព្រះមហាសមេធាធិបតីព្រះសង្ឃនាយកសម្តេចព្រះសង្ឃនាយករងសម្តេចគ្រប់ព្រះអង្គព្រះមេគុណព្រះអនុគុណព្រះមន្ត្រីសង្ឃព្រះថេរានុថេរៈនៅវភិក្ខុសាមណេរគ្រប់ព្រះអង្គក្នុងដែនដីនៃសកលព្រះពុទ្ធសាសនាសូមចម្រើនពរដល់អាយឧត្តមលោកជំទាវលោកស្រីពុទ្ធបរិស័ទជាម្ចាស់ដើមទានប្រធានដើមបុណ្យនិងភ្ញៀវកិត្តិយសទាំងអស់ទូលព្រះបង្គំខ្ញុំប្រកាសរណាសូមព្រះរាជានុញ្ញាតអនុញ្ញាតឆ្លើយសំណួរប្រដេចជាប្រគុណជាអង្គម្ចាស់ដែលបានសាកសួរឡើងហេតុអ្វីបានជារាល់កម្មវិធីបុណ្យគេត្រូវនមស្ការប្រតនត្រៃបានជាគេត្រូវនមស្ការប្រតនត្រៃមកពីគេថ្វាយបង្គំព្រះសូមនិមន្តជ្រាបសាធុថ្វាយបង្គំព្រះចុះការថ្វាយបង្គំព្រះទាំងទៀតហ
ហេតុអីបានជាគេថ្វាយបង្គំរហូតទៅដល់3ដងអនុថាសូមបកស្រាយព្រះគុណជាអង្គម្ចាស់នមស្ការបរតនត្រៃនេះមានន័យថាគេរំលឹកនឹកដល់ព្រះពុទ្ធនឹកដល់ព្រះធម៌នឹកដល់ព្រះសង្ឃពោលគឺគេរំលឹកនឹកដើមគុណគ្រូវាប្រៀបដូចជានៅក្នុងប្រទេសកម្ពុជាយើងអ្នកដែលធ្វើសំណង់គេរៀបប្រពឹសស្នូកាគ្រូភ្លេងគេរៀបសែនព្រះពិស្នូកាហើយអ្នកចុងភៅក៏គេរៀបគេយើងហៅថាប្រពឹសការហ្នឹងគឺព្រះពិស្នូកាហើយភ្លេងគេមានហោមរួងហោមពិធីអញ្ជើញគ្រូសំបីតអ្នកបដល់ក្បាច់គុណក៏មុននឹងដល់មុននឹងវាយគ្នាក៏គេអញ្ជើញគេគោរពគ្រូគេដែរឯគេមានភ្លេងអញ្ជើញគ្រូអញ្ជើញអីអញ្ចឹងហើយមុននឹងប្រារព្ធកម្មវិធីបុណ្យគេតែងតែគោរពនមស្ការនឹងមានន័យថាគេថ្វាយបង្គំគ្រូគេរំលឹកគុណគ្រូមុនសិនហើយប្រគុណជាអង្គម្ចាស់ធ្លាប់ថ្វាយបង្គំគេដែរឬក៏អត់ទេធ្លាប់ហើយថ្វាយបង្គំរាល់ថ្ងៃនឹងមួយថ្ងៃមួយថ្ងៃថ្វាយបង្គំរយៈពេលប្រមាណដែរវាជួងកាល20នាទីជួងកាល30នាទីបើដោយរាល់ថ្ងៃហ្នឹងឡើងថ្វាយបង្គំព្រឹកឡើងហ្នឹង40នាទីទៅ1ម៉ោងបានចប់បានជ្រាបកណាបើគិតមើលទៅល្មមមកបែកញើសខ្ញុំកណាថ្វាយបង្គំតែ3ដងដែរតែថ្វាយបង្គំដល់40នាទី30នាទីហ្នឹងតម្រាំបានសោតបែកញើសតម្រងអញ្ចឹងខ្ញុំកណាថ្វាយបង្គំអត់យូរទេយូរយូរមិនសោតទេថ្វាយបង្គំតែ3ដងហើយហើយដល់ថ្វាយបង្គំ40នាទីហើយតម្រាំសោតទៀតប្រមាណទៅបែកញើសបាត់ហើយគេថ្វាយអង្គមតែ3ដងឯងប្រគុណម្ចាស់ហើយហេតុអីបានជាថ្វាយអង្គម3ដងមកពីគេគោរពប្រពុតមួយគោរពធម៌មួយគោរពប្រសងមួយណាអង្គម្ចាស់សូមជ្រាបសាធុអជ្រាបហើយហើយខ្ញុំកណ្ដាលថ្វាយអង្គមតែ3ដងដោយតាលោកថែនឹងយូរនឹងសូត្រនឹងដែរសូត្រមួយនេះថ្វាយអង្គមម្ដងទេមិនមែនថ្វាយអង្គមរហូតអត់មានសូត្រធម៌ទេហ្នឹងហើយអញ្ចឹងថ្វាយអង្គម3ដងហ្នឹងនឹកទៅដល់ប្រពុតប្រធមប្រសងហើយក្នុងការថ្វាយបង្គំនឹងទៀតអនុថែតបងចាប់ផ្ដើមសោតនមោហើយស្ងល់ថាធន់នមោដែលគេសោតហ្នឹងហើយសោតម្ដងមិនអស់ចិត្តទេសោតដល់3ដងទៀតហើយចុកនមោហ្នឹងកើតតាំងពីពេលណាដែរអនុថែសោមវិសជ្ជនីអញ្ចឹងក៏ស្ងល់ដែរកើតពីគេសោតមកហ្នឹងឯងសោមនិមន្តកុំស្ងល់ស្ងល់មិនមែនស្ងល់ទេស្ងល់ហ្នឹងហើយហ្នឹងហើយហើយតែគេសោតមកហ្នឹងតើកើតពីពេលណាមកមានដំណើរដើមតោងយ៉ាងម៉េចបានជាគេសោតមករហូតដល់3ដងឯនោះអ្នកមូលហ្នឹងនមូតស័កហ្នឹងនោះថាសោមរតនីមកពីគេសោត3ដងមកពីគេគោរពប្រពុតហ្នឹង3កាលគោរពប្រពុតពីអតីតមកកាលគ្រប់ពុទ្ធបច្ចុប្បន្ននឹងមកាលគ្រប់ពុទ្ធក្នុងអនាគតនឹងមកាលនឹង3ដងហើយម្យ៉ាងទៀតគេនិយាយពិធកគេអាចថាគ្រប់ពុទ្ធដែលត្រាស់ដឹងជាសទ្ធាធិគនឹងមួយប្រភេទគ្រប់ពុទ្ធដែលត្រាស់ដឹងដោយវិរិយាធិគនឹងមួយប្រភេទគ្រប់ពុទ្ធត្រាស់ដឹងដោយបញ្ញាធិគនឹងមួយប្រភេទនេះ3ដងហើយមួយទៀតដែលនមោតស័កកើតឡើងនឹងមកពីបុគ្គល5ពួកដែលគេនមស្ការថ្វាយបង្គំពុទ្ធក្នុងកាលនោះអ្នកមូលនឹងសាតាគរិយៈខោអ្នកពូលនមស្ការព្រះហើយតស័កនឹងរាហូអសរិនហើយភគវៈតោនឹងចាតុមហារាជិកាអ្នកពូលហើយអរិហតោសម្មាសម្ពុទ្ធអ្នកភគវៈតោអរិហតោនឹងគឺប្អិន
ហើយសម្មាសម្ពុទ្ធស័កហ្នឹងគឺប្រព្រំអ្នកទាំង5ពួកហ្នឹងមកពូលនមស្ការពាក្យហ្នឹងមួយម៉ាត់ម្នាក់មួយម៉ាត់ម្នាក់ទេដល់ដល់ឃើញថាពាក្យទាំង5ហ្នឹងសិតតែនមស្ការយើងយកពាក្យទាំងហ្នឹងយកមកបន្តគ្នាទៅជានមោទស័កភគវតោរហតោសម្មាសម្ពុទ្ធស័កជាប់គ្នាទាំងអស់អញ្ចឹងទៅសូមនិមន្តជ្រាបសាធុយីទុភៈអញ្ចឹងសក់ដឹងប្រវត្តិអ្នកមកកើតតាំងពីតាណាមកអ្នកណាជាអ្នកពូលទៀតញោមបងឥឡូវដឹងហើយចាំប្រសងនឹងញាតិញោមបានដឹងប្រវត្តិអ្នកមូលទាំងអស់គ្នាដែលជាអ្នកសោតឡើងមកដំបូងហ្នឹងហើយស្វាយង្គមអ្នកមូលតាស័កហ្នឹងចំពោះប្រពុតហើយអ្នកខ្លះក៏ស្គាល់ប្រពុតច្បាស់ហើយអ្នកណាស់អ្នកខ្លះទៀតមិនទៅជាស្គាល់ច្បាស់ទេអនុថែហើយចឹងសួរអនុថែមើលថាដូចមួយដេចទៅដែលហៅថាប្រពុតហ្នឹងអនុថែសូមនិមន្តបកស្រាយចង់ស្គាល់ច្បាស់ចូលមើលក្នុងពហិសូមនិមន្តជ្រាបចូលរាល់តែថ្ងៃហ្នឹងព្រឹកល្ងាចព្រឹកល្ងាចហ្នឹងឃើញហើយប្រពុតហ្នឹងប៉ិនតែមានចង់ឲ្យអនុថែហ្នឹងបកស្រាយឃើញតែប្រពុតផ្ទាល់នៅភ្នែកទៅតែមិនទាន់ដឹងថាអត្តន័យសេចក្តីប្រពុតហ្នឹងមានន័យថាម៉េចឲ្យអនុថែបកស្រាយមកមើលសូមនិមន្តពុទ្ធៈពុទ្ធៈអ្នកត្រាស់ដឹងមនុស្សដូចគ្នាប៉ុន្តែគេស្វះស្វែងសំសុំបន្ទុំបបារមីរហូតត្រាស់ដឹងនៅធម៌គឺថាជាយាមរហូតបានសម្រេចរកឃើញនៅហេតុពិតហេតុមែនត្រាស់ដឹងនៅធម៌ដែលដឹកនាំសត្វយល់ច្បាស់អំពីទុក្ខយល់ច្បាស់ពីសច្ចៈពីទុក្ខទុក្ខកើតមកពីណាហេតុអីបានកើតទុក្ខធ្វើម៉េចឲ្យផុតទុក្ខអីចឹងទៅនឹងហើយអ្នកត្រាស់ដឹងនៅសច្ចធម៌គឺតួអង្គប្រពុតប្រែថាអ្នកត្រាស់ដឹងណាអ្នកអង្គម្ចាស់សូមនិមន្តជ្រាបឆេកោកឡោសេឆ្លាតណាស់អនុថែជ្រាបហើយប្រពុតនឹងគឺជាអ្នកត្រាស់ដឹងនៅធម៌ហើយចុះអ្វីជាធម៌អនុថែសូមនិមន្តបកស្រាយពាក្យព្រានប្រដៅរបស់ព្រះពុទ្ធព្រះធម៌ព្រះវិន័យទាំងអស់គឺជាធម៌អាវាទរបស់ព្រះអង្គគឺជាធម៌សភាវៈត្រួតត្រងសត្វគឺជាធម៌របស់ដែលមាននៅក្នុងលោកីយ៍នេះប៉ុន្តែព្រះអង្គស្រាវជ្រាវរាវរកឃើញមកប្រាប់ជារូបមន្តចងក្រងដើម្បីបង្ហាត់បង្រៀនដល់មនុស្សទូទៅនឹងហើយគេហៅថាធម៌គឺពាក្យព្រានប្រដៅរបស់ព្រះអង្គទាំង 84,000 ប្រធមមកខណ្ឌគឺជាធម៌សូមនិមន្តជ្រាបសាធុពាក្យព្រានប្រដៅរបស់ព្រះអង្គទាំង 84,000 ប្រធមមកខណ្ឌមាននៅក្នុងបត្រៃបិដក110ក្បាលជ្រាបហើយអនុថែហើយចុះប្រសងវិញជាអ្វីដែរអនុថែសូមនិមន្តបកស្រាយប្រសងជាមនុស្សសូមនិមន្តជ្រាបចុះមានតែថាសត្វទេណាមនុស្សហ្នឹងហើយប៉ុន្តែបោតបានមកចូលបួសក្នុងពុទ្ធសាសនាគេហៅថាប្រសងហើយអញ្ចឹងហៅថាសង្ឃហ្នឹងតើសង្ឃមានន័យយ៉ាងម៉េចដែរអនុថែសូមនិមន្តប្រាប់សង្ឃនោះប្រសង្ឃពាក្យថាព្រះសង្ឃសពថ្ងៃនេះមានពាក្យជជែកគ្នាក្មេងៗខ្លះនិយាយពីសង្ឃនឹងបុគ្គលតាមពិតយើងខ្ចីពាក្យគេប្រើមួយបើនិយាយពាក្យសង្ឃមួយម៉ាត់សំដៅទៅលើពួកក្រុមខណៈដែលចាប់ពី4អង្គឡើងទៅជាពិសេសគឺអង្គភាពមួយដែលមិនមែនជានរណាម្នាក់គឺជាការរួមគ្នាដោយប្រទេសយើងនិយាយមួយម៉ាត់ថារាជរដ្ឋាភិបាលឬរដ្ឋបើយើងថារាជរដ្ឋាភិបាលមនុស្សម្នាក់នេះជាមេឃុំជាមេស្រុកមនុស្សម្នាក់នេះជាចៅសង្កាត់ហើយនរណាជារដ្ឋាភិបាលថាអ្នកទាំងអស់គ្នានឹងហើយជាមន្ត្រីរាជការនឹងជារាជរដ្ឋាភិបាលឧបមាដូចមានការប្រជុំអង្គការណាមួយគេថាមានមនុស្សមកតំណាងរាជរដ្ឋាភិបាលគឺមនុស្សម្នាក់នឹងតំណាងរាជរដ្ឋាភិបាលប៉ុន្តែម្នាក់នឹងហៅថាម្នាក់នឹងជារាជរដ្ឋាភិបាលក៏មិនមែនម្នាក់នោះជារាជរដ្ឋាភិបាលក៏មិនមែនយ៉ាងណាមិញប្រសងនឹងរបៀបគ្នាអញ្ចឹងប្រសងជាឈ្មោះនៃអង្គភាពមួយគឺសម្បត្តិរបស់សាសនា
ឬក៏របស់សាសនាការរួបរមសាមគ្គីរបស់សាសនាហ្នឹងគេហៅថាសង្ឃសង្ឃគឺជាអង្គភាពមួយជាឈ្មោះដូចរបស់រដ្ឋអញ្ចឹងហើយដល់ទៅពេលលោកមួយអង្គមួយអង្គហ្នឹងយើងយកលោកហ្នឹងហៅថាប្រសង់ដែរបានវាច្រឡំគ្នាតែជាហើយនេះប្រសង់មួយនេះប្រសង់មួយទៀតនេះប្រសង់មួយទៀតតាមពិតជាបដិជាប្រគុណមួយជាប្រគ្រូមួយមហាថែមួយអង្គនេះអង្គនោះអញ្ចឹងទៅប៉ុន្តែយើងមិនថាអញ្ចឹងយើងថាប្រសង់មួយអង្គប្រសង់ពីរអង្គប្រសង់3អង្គហ្នឹងតាមពិតប្រសង់ហ្នឹងជាឈ្មោះរបស់អង្គភាពទេបានជាមានពាក្យលោកអ្នកជជែកគ្នាមួយចំនួនថាខ្លះយល់សង់ខ្លះមិនយល់សង់ហើយគេថាប្រសង់ខ្លះប្រសង់ខ្លះប្រសង់អង្គនេះប្រសង់អង្គនោះអានឹងបើសិនជាយើងនិយាយពីក្បួនពាក្យពិតមែនតែនហ្នឹងគឺវាមិនត្រូវទេយើងខ្ចីគេប្រើទេយើងខ្ចីទៅតាមពិតបដិជគុណនេះលោកម្ចាស់អង្គនោះបដិជគុណអង្គនេះលោកគ្រូនេះលោកគ្រូនោះហ្នឹងយើងខ្ចីពាក្យថាប្រសង់ប្រសង់ខ្ចីពាក្យរួមយកមកប្រើទេតាមពិតប្រសង់ហ្នឹងគឺអត់មានអង្គណាមួយទេពាក្យថាប្រសង់គឺជាអង្គភាពដូចពាក្យថារដ្ឋចឹងដូចថារបស់សង់នេះមួយរបស់សង់វត្តរបស់សង្ឃដីរបស់សង្ឃចានឆ្នាំងរបស់សង្ឃកទីលរបស់សង្ឃគឺមិនមែនមានន័យថារបស់អង្គណាគឺជារបស់រួមគ្នារបស់សាសនាអាហ្នឹងគេហៅថាសង្ឃជាពួកជាក្រុមប៉ុន្តែប្រគុណម្ចាស់សួរក្នុងទីនេះមានន័យថាមនុស្សមកក្រុមដែលជាសាវកបួសមកគោរពបប្រតិបត្តិហ្នឹងហើយយើងហៅថាប្រសង់ប្រសង់ហ្នឹងឯងគឺអ្នកបួសបានជាភិក្ខុបានជាសាមណេរហ្នឹងឯងសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែអញ្ចឹងប្រសង់នឹងខុសពីប្រសក់បើប្រសក់មានផ្ទះសំបីប្រសង់អត់មានផ្ទះទេមានតែកុដិមានសាលាមានអបិធាសម្រាប់នៅចិញ្ចាក់ស្លៀកនេះស្បងស្បៃត្រៃជីវរជ្រាបហើយអនុថែអរគុណច្រើនប្រគិលពរអនុថែដែលមានបញ្ញាឆ្លាតវាងវៃនឹងឲ្យបួសរហូតកុំឲ្យសឹកឲ្យសោះដើម្បីសំដែងធម៌ជូនយាយតាស្ដាប់បន្តទៅទៀតអនុថែចុកធុរៈរបស់ប្រសង់ដែលពូហើយតើមានប្រមាណដែរអនុថែសូមអរិទ្ធនីបកស្រាយមានបកគលខ្លះថាប្រសង់មានធុរៈតែម្យ៉ាងគឺពូហើយនឹងគឺកិត្តបតិបត្តិទៅនៅក្នុងព្រៃក្នុងផ្សៃដើម្បីទៅរនពៀនទៅអ្នកខ្លះគេយល់អញ្ចឹងគេយល់ថាប្រសង់គឺគោរពបតិបត្តិធម៌វិន័យតែមួយបែបពូហើយទៅនៅក្នុងព្រៃទៅរនពៀនទៅតាមពិតគេថានោះគឺមិនត្រូវទេពាក្យថាព្រះសង្ឃក្នុងទីនេះមានធុរៈ2យ៉ាងគេហៅថាគន្ធធុរៈនិងវិបស្សនាធុរៈក៏គន្ធធុរៈនិងវិបស្សនាធុរៈគឺគន្ធធុរៈលោកអ្នករៀនព្រះត្រៃបិដករៀននៅសាលាពុទ្ធិកសិក្សារៀនព្រះត្រៃបិដកប្រសូតវិន័យអភិធម្មនិងចំណេះផ្សេងផ្សេងដើម្បីចែកចាយផ្សាយចំណេះនឹងដល់ទៅអ្នកដតីដល់មនុស្សចំនួនក្រោយមានន័យថាជួយសង្គមជាតិជួយសង្គមសាសនាអានឹងគឺធុរៈមួយឯធុរៈមួយទៀតវិបស្សនាធុរៈគឺលោកទៅបប្រតិបត្តិរៀនសូត្រចម្រើនឈានវិបស្សនាសមាធិដើម្បីបានសុខបានចម្រើនរួចចាកសេចក្តីទុក្ខក្នុងវដ្តដាក់អញ្ចឹងព្រះសង្ឃមាន2ប្រភេទគឺមួយប្រភេទជាដែលថាធុរៈរបស់លោកមាន2គឺមួយប្រភេទគឺជាគន្ធធុរៈដែលសិក្សារៀនសូត្រចំណេះផ្សេងៗដើម្បីជួយដល់មនុស្សជាតិហើយមួយបែបទៀតគឺលោករលាស់ខ្លួនចេញពីភពទៅគេហៅថាវិបស្សនាធុរៈអញ្ចឹងប្រគុណជាអង្គម្ចាស់សូមជ្រាបសាធុជ្រាបទៀតហើយអនុថែអញ្ចឹងមានធុរៈ2គន្ធធុរៈនិងវិបស្សនាធុរៈហើយប្រសង់ដែលពុះហើយហ្នឹងអនុថែតែងតែមានគេមិនជាច្រើនទេមានគេចេះតែនិយាយថាប្រសង់ឆានបាយស្រាប់ពុះហើយប្រសង់ឆានបាយស្រាប់ស្រួលតើមែនទេអនុថែប្រសង់ឆានបាយស្រាប់ហ្នឹងពិតមែនឬក៏យ៉ាងម៉េចសូមនិមន្តបកស្រាយកណាពិតមែនបើសិនជាមិនឆានបាយស្រាប់អញ្ចឹងមានតែឆានអង្គ
តោះតែឆ្អិនស្រាប់បានឆានបានប៉ិតដែរសូមនិមន្តជ្រាបសាធុហើយចុះបាយស្រាប់ដែលត្រូវឆានហ្នឹងបានពីណាមកអនុថែបកស្រាយបន្តិចមើលសូមនិមន្តកណានឹងហើយគឺជាចំងល់ខ្ញុំកណាអាត្មាត្រូវញោមញាតនៅភាសាអូអាស័យគាត់សួរច្រើនហើយញោមញាតនៅអាមេរិកក៏សួរច្រើនញោមញាតនៅស្រុកខ្មែរជាពិសេសនៅភ្នំពេញហ្នឹងគាត់សួរច្រើនគាត់មិនទាន់ដឹងពីសពទុករបស់ព្រះសង្ឃហើយគេចេតថាបួសជាព្រះសង្ឃបាយស្រាប់បួសជាព្រះសង្ឃបាយស្រាប់វាត្រូវហើយបើសិនជាបាយមិនទាន់ដាំស្រាប់បានតែឆានតោះឡើយដាំរួចស្រាប់បានឆានបានបាយស្រាប់មានន័យថាបាយវាឆ្អិនហើយព្រះគុណជាអង្គម្ចាស់តោងធ្វើសេចក្តីពិចារណាបន្តិចពីរឿងនេះសូមអធិស្ឋានអំពីព្រះសង្ឃនៅក្នុងស្រុកស្រែចំការតាមបណ្ដាខេត្តព្រះសង្ឃមាន10អង្គ20អង្គឬក៏3 4អង្គ4 5អង្គទេក្នុងមួយវត្តម្ល៉េះហើយព្រះសង្ឃលោកកាន់បាតចេញទៅដើរបិណ្ឌបាតបានចង្ហាន់មកឆាន់មិនអស់មិនលោះតែ10 20អង្គគឺគេចិញ្ចឹមបានដោយធូរប៉ុន្តែដោយឡែកព្រះសង្ឃនៅក្នុងទីក្រុងភ្នំពេញដែលអស់លោកមួយចំនួនថាព្រះសង្ឃបាយស្រាប់ហ្នឹងបាយស្រាប់ហ្នឹងបានមកពីណាណាតើព្រះសង្ឃរស់ដោយបិណ្ឌបាតទេសូមបញ្ជាក់ថាវត្តបទុមបដីមានព្រះសង្ឃ481អង្គមាននិស្សិតជាង600នាក់ហើយវត្តដតីជុំវិញហ្នឹងក៏សិតតែ4500អង្គដែរហើយបើសិនជាលោកទាំង400អង្គក្នុងវត្តបទុមហ្នឹងចេញទៅបិណ្ឌបាតតើចម្ងាយប្រវែងព្រះសង្ឃគង់បិណ្ឌហ្នឹងប្រវែងណាក្ហមព្រៀតស្ទះផ្លូវបាត់ហើយបើវត្តអណាឡោមចេញមកពី300វត្តលង្ការចេញមកពី300វត្តមហាមន្ត្រីចេញមក3400វត្តនិកវ័នចេញមក4500អីទៀតចេញតែ2 3តែវត្តបទុមវត្តអណាឡោមវត្តលង្ការចេញតែប៉ុណ្ណឹងវាស្ទះផ្លូវឲ្យមិនកើតផងហើយក្រណវត្តបទុមមួយ400អង្គជាងហ្នឹងបើសិនជាញោមចាំដាក់ចង្ហាន់ប្រសងតើដាំបាយប្រមាណផ្ទះដូច្នេះចង្ហាន់ស្រាប់នឹងបានពីណាមកមានដែរលោកទៅបិណ្ឌឃើញលោកទៅ2 3អង្គអីចឹងទេក្នុងវត្តទៅ2 3អង្គហើយដោយសារលោកតលច្រកខ្លាំងបានលោកទៅបិណ្ឌហ្នឹងព្រោះថ្លៃទឹកថ្លៃភ្លើងចិត្តដល់កំណត់គេទាបើមិនបងឲ្យគេគេផ្ដាច់ចេញម្ល៉េះហើយលោកខ្វះខាតមែនទែនទៅហើយសំនឹងពីទំនេរគាត់ជួននឹងមានបុណ្យទានម្ដងមកកាលទៅក៏លោកទៅបុណ្យទៅអ្នកខ្លះទៀតគាត់ឃើញប្រសងបាយឆ្អិនស្រាប់ដែរប៉ុន្តែមួយឆ្នាំបានប្រទះ2ដងខែចូលឆ្នាំនឹងម្ដងខែភ្ជុំបិណ្ឌនឹងម្ដងដែលគេមកឃើញពោពៀសអញ្ចឹងគាត់ថតបានរូបមកប៉ុស2នឹងយកទៅដាក់បង្អួតទៅថាវាសបោពោពៀសអញ្ចឹងប្រជាជនខ្មែរខ្លះអត់លះហេមលះហាមយករូបយកមកដាក់អង្គមគ្នារូបអ្នកអត់លះហេមលះហាមមួយហើយនឹងប្រសងសបោប៉ុន្តែសបោមួយឆ្នាំបាន2ដងហើយអាក្រៅពីនឹងលោកបានអីឆាន់អត់គិតផងទេប៉ុន្តែអាត្មាមិនថាអីទេមកពីមនុស្សមិនទាន់ស្គាល់ពីប្រសងច្បាស់មិនទាន់ដឹងសក្ដិទុកច្បាស់ប្រសងនៅភ្នំពេញនេះលោកឆានស្រាប់មែនក៏ប៉ុន្តែមិនមានអ្នកណាអ្នកដាំឲ្យលោកស្រាប់ទេហើយក៏មិនមែនរស់ដោយសារច្បិនបាតដែរហើយក៏លោកគ្មានប្រាក់ខែដែរគឺលោកយកអង្គពីផ្ទះមកទេលោកទៅសុំញោមញាតពីស្រុកកំណើតបានមកទេដឹកអង្គដឹកអីយកមកដាក់ចឹងទៅចែកគ្នាជាវេនក្នុងមួយអង្គមានប្រសងខ្លះមានក្រហមខ្លះជាវេនជាមួយគ្នាអញ្ចឹងទៅហើយក្នុងមួយពេលលើប្រសងមួយអង្គនិស្សិតមួយទៅនិស្សិតហ្នឹងទៅទិញម្ហូបទៅរីគ្នាទេរីគ្នាទៅបានទៅទិញម្ហូបយកមកដាំស្លចាន់ខ្លួនឯងអញ្ចឹងបានអាត្មាចិត្តសរសើរតគួនបឹងទំពុនចាំនិស្សិតចាំប្រសងចាំប្រជាជនមកភ្នំពេញហ្នឹង
គឺធ្វើតែអញ្ចឹងរាល់ថ្ងៃទាំងព្រឹកទាំងថ្ងៃគឺយើងដាំចង្ហាន់ខ្លួនយើងរែកគ្នាទិញម្ហូបទេហើយអ្នកដែលធ្លាប់ឃើញប្រសង់លោកទៅបិណ្ឌនោះសង្ឃឹមថាលោករាល់ថ្ងៃរស់ដោយសារចង្ហាន់ស្រាប់ដែលទៅបិណ្ឌនោះតាមពិតប្រសង់ភ្នំពេញបើទៅបិណ្ឌមែននោះគ្រាន់តែវត្តកតុមចេញទៅ400ជាងវត្តណាឡំ3-400ជាងទៅ2វត្តនោះវាស្ទាក់ផ្លូវបាត់ហើយហើយញោមញាតដឹងស្រាប់អ្នកភ្នំពេញព្រលឹមឡើងគេទៅធ្វើការអ្នកទៅលក់ដូរទៅលក់ហើយអ្នកដែលធ្វើការរាជការក៏ទៅធ្វើការមានពេលឯណាមកដាំទាំងផ្ទះដាក់ចង្ហាន់លោកបើគេទិញបាយគេជាប់ហូបដែរអញ្ចឹងហើយមានដែរញោមញាតដាក់បន្តិចបន្តួចអញ្ចឹងហើយប្រសងដែលលោកទៅបិណ្ឌហ្នឹងក៏មិនមែនចេះតែបានដែរបានតែថ្ងៃសិលថ្ងៃបុណ្យទេមានអង្គខ្លះទៅបិណ្ឌទៅឈរចំប្លុកគេកាន់សាសនាផ្សេងទៅគេឌឺដងគេដៀមដាមឲ្យទៅគេប្រងគប់ដំដីទៀតក៏មានហើយកន្លែងខ្លះគេក្បកសឹកប្រាប់លោកថាថ្ងៃក្រោយក៏មកកន្លែងហ្នឹងគេគ្មានជឿសាសនាទេគេកាន់សាសនាគេផ្សេងនេះលែងហ៊ានទៅទៅមានកន្លែងខ្លះលោកទៅឈរយូរពេកទៅប្រហែលជាគេលវលការងារមិនមែនថាអត់សធាទេប៉ុន្តែគេលវលទៅគេអត់មានពេលដាក់ឃើញលោកទៅទាញទ្វារបាត់កុំឲ្យលោកឃើញអញ្ចឹងទៅអញ្ចឹងទៅគេលវលការងារកន្លែងខ្លះទៅគេឲ្យកូនក្មេងតូចកាន់លុយ100មកដើរមកដាក់សឹងតែម្ដងថងយាមឲ្យត្រឡប់ទៅវិញទៅព្រៀបដូចថាឲ្យទៅឆាប់ឲ្យផុតទៅកុំឲ្យឈប់តែនឹងយូរពេកជួនកាលក្មេងតូចកាន់មីមកកញ្ចប់យកមកដាក់អញ្ចឹងទៅក៏មានហើយកន្លែងខ្លះក៏អត់កន្លែងខ្លះម៉ែធ្លាប់ដាក់រាល់ថ្ងៃម៉ែមិននៅលោកចំណាំទៅមកឈប់កន្លែងហ្នឹងទៅដល់ទៅពេលម៉ែអត់នៅទៅនៅប្អូនពីរអ្នកកំពុងប្រចាំគ្នាឯងយកទៅដាក់ឲ្យលោកគេថាអញចេះនិយាយមួយលោកហេឯងយកទៅចាំចុះប្រចាំឡើងឲ្យលោកនោះឈរក្តៅលហាក់បែកញើសស្រាក់ស្រាក់មិនទេឯងចេះទៅដាក់ទៅអញចេះនិយាយជាមួយលោកនិយាយចុះនិយាយឡើងទៅអ្នកម៉ូតូឌុបមកឈីម៉ូតូមកឃើញថាអញមើលមុខលោកបាន់ដូចអត់សង្ឃឹមលោកអានេះកំពុងតែគេមកផងថាយ៉ាងអៀនខ្លួនទៅទៀតចឹងមិនចេះតែបាននេះអាត្មានៅនេះអាសាឆែកមើលលោកដែរជួនកាលបានខ្លះថ្ងៃបុណ្យថ្ងៃទៀនអីជួនកាលអត់ហើយលោកទៅទៅពីរបីអង្គពីរបីអង្គទៅប៉ុណ្្នឹងឯងតាមញោមញាតឃើញនឹងនោះបើសិនជាលោករស់ដោយសារបិណ្ឌបាតអញ្ចឹងមែនបាយស្រាប់អញ្ចឹងមែននោះញោមហើយតើនរណាគេអ្នកដាំស្រាប់ឲ្យបើមកវត្តមកវត្តរាប់រយអង្គយ៉ាងនេះអញ្ចឹងតើលដឹងជីវភាពលោកច្បាស់ដោយញោមញាតគាត់បានអញ្ជើញមកអញ្ចឹងគាត់ដឹងច្បាស់ជីវភាពលោកអ្នករៀនអ្នកសូត្រនឹងឯងសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែបោះស្រាយអញ្ចឹងទៅអណិតដល់ប្រសងកំសត់មែនតើតែញាតញោមបានអញ្ជើញមកផ្ទាល់ដូចថ្ងៃនេះអញ្ចឹងបានដឹងអំពីទុក្ខលំបាករបស់ប្រសងហើយញោមគាត់អាសាមកអញ្ចឹងដឹងហើយប្រសងនៅភ្នំពេញហេតុតែចង់សិក្សារៀនសូត្របន្តតែទៀតអញ្ចឹងមានការលំបាកច្រើនហើយញាតញោមមួយចំនួនគាត់អាចដឹងផលលំបាកទុក្ខរបស់ប្រសងនោះទេឥឡូវខ្ញុំកណាឆ្ងល់មួយទៀតអនុថែគេតែនិយាយមួយទៀតក្រៅអំពីពាក្យថាប្រសងបួសឆានចង្ហាន់ស្រាប់ហ្នឹងគេថាប្រសងបួសគឺខាតកម្លាំងអភិវឌ្ឍសង្គមតើពិតមែនទេប្រសងដែលបួសហើយខាតកម្លាំងអភិវឌ្ឍប្រទេសជាតិហ្នឹងអនុថែសូមនិមន្តបោះស្រាយកណាទ្រឹស្ដីហ្នឹងមានក្នុងកំឡុង30-40ឆ្នាំមុនឲ្យទៅទ្រឹស្ដីនឹងកើតឡើងលែងមានបុណ្យលែងមានបាបវាយគ្នាពេញនគរទៀតឡើយលែងស្គាល់ម៉ែលែងស្គាល់ឪលែងស្គាល់គុណទោសព្រោះជំនាន់នោះប្រសងគ្មានប្រយោជន៍ប្រសងជាឈ្លើងប្រសងជាចៃប្រសងជាឈ្លើងជក់ឈាមគេបានជាគេលែងមានគោរពប្រសងគេលែងមានគោរពសាសនាគេវាយព្រះយកទៅបាត់បលាយគេរស់វត្តរស់វត្តអារាមទ្រឹស្ដីនឹងបើសិនជាកើតឡើងញយចឹងទេអានឹងទាញប្រទេសជាតិទាញសាសនាឲ្យអលីអលុតឆាប់ហាន់ហោយឲ្យប្រគុណម្ចាស់មានអ្នកចំណែននឹងប្រសងនឹងយ៉ាងច្រើនដោយមិនគិតថាខ្លួនយើងកម្រិតត្រឹមអីខ្លួនយើងកើតមកលើប្រទេសគេគោរពបូជាពុទ្ធសាសនាយើងគួរតែរៀនសូត្របើយើងមិនគោរពយើងមិនជឿយើងក៏មហាស្ដីដៀលថ្មឲ្យប៉ះពាល់ដល់
សាសនារបស់រដ្ឋគេពីព្រោះមានគេអ្នកគោរពមានគេអ្នកជឿច្រើនប៉ុន្តែមិនអញ្ចឹងឯងចេះតែពូលខ្ញុំកណាធ្លាប់ឮគេថាបុស្សជាប្រសងនឹងគ្មានបានប្រយោជន៍ជាឆ្លើងជាចៃខាតកម្លាំងអភិវឌ្ឍសេដ្ឋកិច្ចអាត្មានឹកថាបើសិនជាអ្នកថានឹងមានបញ្ញាគេអត់ថាទេអ្នកថានឹងប្រហែលជាគ្នាមិនមានបញ្ញាដែរពីព្រោះមើលឃើញតែមួយជ្រុងអត់មើលឃើញនិស្សិតផងអាត្មាគិតថាចុះអ្នកធ្វើសាលាវិទ្យាល័យធ្វើមហាវិទ្យាល័យនិស្សិតរៀននេះអាហ្នឹងវាដូចខាតដែរប្រគុណព្រះអង្គម្ចាស់អ្នកកសាងសាលាសកលវិទ្យាល័យមហាវិទ្យាល័យធំធំហ្នឹងនិយាយពីរឿងគេថាប្រសងបួសច្រើនខាតកម្លាំងអភិវឌ្ឍជាតិអភិវឌ្ឍសេដ្ឋកិច្ចយកមនុស្សពេញកម្លាំងយកមកឲ្យឆានបាយស្រាប់អត់មានជួយរកស៊ីធ្វើការម៉ែឲ្យអីកណាថានឹងល្អប្រពៃណាស់ប៉ុន្តែយើងតោងចំណែនជាមួយអ្នកធ្វើសកលវិទ្យាល័យមហាវិទ្យាល័យផងគ្មានប្រយោជន៍អីដល់ជាតិទេកសាងសកលវិទ្យាល័យមហាវិទ្យាល័យច្រើននឹងគ្មានប្រយោជន៍ទេពីព្រោះអីយកមនុស្សពេញកម្លាំងទៅរៀនចាយលុយម៉ែឲ្យស្រាប់មិនក៏មិនយកមនុស្សទាំងនឹងមកធ្វើការយកមនុស្សពេញកម្លាំងទៅរៀននៅមកសកលវិទ្យាល័យមនុស្សសិតរាប់រយរាប់ពាន់នាក់ឲ្យទៅរៀនពេញសាលានោះហើយអត់មានជួយធ្វើការម៉ែឪយកលុយម៉ែឪស្រាប់ទៀតជួយយើងមិនក៏មិនចំណែនផងឲ្យមនុស្សទៅរៀនប៉ុណ្ណាណីហ្នឹងវាមិនខាតហើយហើយសាលាកាន់តែច្រើនខាតកម្លាំងកាន់តែច្រើនគេថាម៉េចគេថាអត់ទេកាលណាដែលទៅរៀនហ្នឹងដើម្បីមានកម្លាំងជួយអភិវឌ្ឍជាតិជាតិសរទ្រូងប្រទេសជាតិនឹងហើយអ្នករៀនប្រសងហ្នឹងគឺអ្នករៀននឹងហើយសូមបញ្ជាក់ថានៅក្នុងភ្នំពេញនេះញោមរាប់មើលមានកូនអ្នកពេញប្រមាណអ្នកដែលបួសក្នុងមួយវត្តហ្នឹងដូចជាវត្តបទុមរាប់រយអង្គហ្នឹង481អង្គតើមានលោកវត្តស្រុកភ្នំពេញហ្នឹងបួសប្រមាណអ្នកកូនអ្នកមានកូនអ្នកក្រុងមកបួសប្រមាណអ្នកគ្មានទេមានយូរ1យូរ2នៅ3ខែសឹងមិនទាន់មួយឆ្នាំសឹងមិនទាន់ទឹកទៅអស់មាន1 2 1 2ទេមិនច្រើនឲ្យចុះលោករាប់រយអង្គបានពីណាមកគឺលោកកូនអ្នកក្រកូនអ្នកស្រែស្រុកស្រែហ្នឹងដែលលោកខ្វះខាតរៀនសោតនឹងមានសាសនាយើងនឹងគឺមានពុទ្ធិកសិក្សាសម្រាប់រៀនដែលសញ្ញាបត្រឌីប្លូមបាក់ឌុបទទួលស្គាល់ដូចគ្នាម្ល៉េះហើយលោកជ្រើសរើសផ្លូវខាងបួសនឹងដើម្បីរៀនហើយរៀនមកប្រឡងតាមថ្នាក់បឋមមកឡើងមកឌីប្លូមឡើងមកបាក់ឌុបឡើងមកបរិញ្ញាបត្រសាលាបរិញ្ញាបត្រនឹងអនុបណ្ឌិតអត់មាននៅតាមខេត្តម្ល៉េះហើយលោកត្រូវឡើងមករៀននៅភ្នំពេញតាមថ្នាក់អញ្ចឹងតែសិតទៅលោកអ្នករៀនតែតស៊ូមកបើកុំទៅលោករៀនលោកមិនមកនៅទេប្របាកណាស់ណាញោមចឹងហើយលោកអ្នកបួសនឹងគឺអ្នករៀនតែមួយទេបើយើងចំណែនថាអ្នកបួសនឹងច្រើនខាតកម្លាំងយើងវាយសាលាស្កលវិទ្យាល័យចោលឲ្យអស់ទៅកុំឲ្យកូនសិស្សទៅរៀនច្រើនខាតកម្លាំងដូចគ្នាអញ្ចឹងឯងសូមនិមន្តជ្រាបសាធុត្រឹមត្រូវហើយទៅក្នុងសម័យឥឡូវនេះដែលសបោសកលវិទ្យាល័យសបោសាលាផ្សេងសម្រាប់បសក់រៀននោះបើកើចំនួនមុនតាអាត្មាតាទួតញោមប្រុសអីហ្នឹងគឺរៀននៅតាមវត្តទេអញ្ចឹងកន្លែងវត្តអារាមហ្នឹងគឺជាកន្លែងប្រជុំសម្រាប់ផ្ដល់ចំណេះដឹងឲ្យក្មេងចំនួនក្រោយហើយទំពាំងស្នងឫស្សីហ្នឹងប៉ុន្តែឥឡូវហ្នឹងក៏វត្តមួយមិនតិចដែរប្រសងហ្នឹងមកពុះច្រើនដើម្បីរៀនចូលយកចំណេះដឹងហើយវត្តហ្នឹងមិនត្រឹមតែប្រសងទេសម្បីតែកូនសិស្សដែលមកពីឆ្ងាយតាមខេត្តក្រុងហ្នឹងក៏នៅច្រើនដែរព្រោះនៅវត្តបទុមឯហ្នឹងរាប់រយអង្គដែរអានឹងជ្រាបមួយទៀតដែរលោកថែប្រសងហ្នឹងបុគ្គលគឺមិនខាតកម្លាំងអភិវឌ្ឍជាតិទេគឺបានចំណេះដឹងហ្នឹងដើម្បីអភិវឌ្ឍជាតិកាន់តែរុងរឿងហើយទៀតគេនិយាយមួយទៀតគេថាអញ្ចឹងប្រសងដែលនៅទីក្រុងភ្នំពេញហ្នឹងសិតតែប្រសងអ្នកមានហ្មងគ្មានអ្នកក្រនឹងគេថាអញ្ចឹងពិតមែនឬអនុថែសិតតែអ្នកមានមែនឬក៏យ៉ាងម៉េចសូមនិមន្តបកស្រាយកាលណាអរប្រគុណណាស់សួរហ្នឹងសិតតែ
គេហៅថាបើបាញ់បាញ់ចំចំហ្មងចំបេះដូងហ្មងចំកន្លែងឆ្ងល់ហើយញោមញាតពុទ្ធបរិស័ទមិនថាអាត្មាទេប្រហែលញោមញាតនឹងក៏ធ្លាប់ឮដែរប្រគុណម្ចាស់ដែលយើងលើកឡើងខាងដើមបាញ់មាញ់ថាអ្នកបួសនឹងគឺអ្នករៀនហើយរៀនហើយជាកូនខ្មែរដែរយើងចង់ឲ្យកូនខ្មែរល្ងងណាស់ទៅហ៎អញ្ចឹងមកបួសហើយបានរៀនបានសូត្រទៅពេលដែលនៅជាប្រសងក្តីត្រឡប់ទៅជាកុហកវិញក្តីក៏កូនខ្មែរដែរក៏មានចំណេះចេះដឹងជួយអភិវឌ្ឍប្រទេសជាតិយើងមើលពីសម័យបុរាណមុនមុនអ្នកដឹកនាំប្រទេសក្តីសិទ្ធិចេញពីវត្តអ្នកប្រាជ្ញអ្នកបណ្ឌិតល្បីល្បីក៏ចេញពីការសិក្សាអប់រំមានវត្តអារាមឲ្យជាដើមដែរអ្នកថែអាសាអសរសាស្ត្រជាតិមរតកវប្បធម៌អីក៏ដោយសារវត្តវត្តអារាមដែរឥឡូវនេះប្រដាយជាប្រគុណមានប្រសងរៀនយើងគួរឲ្យជ្រះថ្លាណាព្រោះតាមខេត្តមួយចំនួនសប្តាហ៍ថ្ងៃកំពុងតែមានផលវិបាកគឺចំនួនប្រសងអត់មានម្ល៉េះហើយលែងមានលោកបួសលោកបួសក៏ខ្សត់ក៏ខ្សោយទៅលោកអ្នកសិតក៏សិតអស់ទៅណាមួយនៅទៅគេក៏មិនសូវអើពើមិនសូវគ្រប់គ្រងផងមានការពាក្យរិះគន់ផងណាមួយលោកឃើញសង្គមបរិយាកាសបែបមិនស្រួលទៅលោកអស់និស្ស័យក៏សឹកទៅសប្តាហ៍ថ្ងៃមានវត្តខ្លះពិបាកណាញោមរកលោកចាំភាសាអត់ចង់បានមានវត្តខ្លះមាន3 4អង្គ2 3អង្គវត្តខ្លះមាន2អង្គវត្តខ្លះមាន1អង្គនេនទៀតហើយវត្តខ្លះរហូតដល់អត់លោកសោះដើរសុំពីវត្តគេហើយនៅតាមខេត្តសប្តាហ៍ថ្ងៃអ្នកខ្លះក៏ជ្រួលខ្លួនចេញទៅប្រទេសគេដើម្បីរកការងារហើយបួសទៅក៏គេមិនសូវឲ្យតម្លៃអីញោមញាតភ័យច្រើនគាត់ចំណាយរាប់លានគឺគិតតែពីកសាងកសាងកុតកសាងសាលាកសាងពហិយកសាងតសំភិរៈអត់បានកសាងចំណេះដឹងហើយសាសនារុងរឿងទៅកន្លែងណាបើពហិយប៉ុណ្ណាណៃកុតប៉ុណ្ណាណៃសាលាប៉ុណ្ណាណៃលោកសឹកអស់ទៅហើយលោកពីរអង្គបីអង្គឲ្យពហិយធំធេងពីរបីជាន់អង្គុយម្នោះហើយមួយឆ្នាំហែកឋានចូលបានម្ដងអង្គុយបានម្ដងនឹងឯងញោមញាតនោះហើយអញ្ចឹងយើងឃើញថាការជួយជ្រះថ្លាគឺជាការពិសេសពិសាលប្រពៃហើយក៏ប៉ុន្តែជួយនឹងបានបន់ហើយក៏ប៉ុន្តែញោមញាតគិតថាអេះឲ្យចំកន្លែងលំោះផងសាច់យើងតាណាក៏សាច់ដែរប៉ុន្តែអេះខុសកន្លែងលំោះវាអត់ស្រួលអញ្ចឹងយើងកសាងធនធានវត្តអារាមផងកសាងធនធានប្រសងផងតាល់តែប្រសងនឹងរៀនសូត្រមានចំណេះចេះដឹងបានសាសនារុងរឿងហើយបើកសាងតែវត្តកសាងតែសម្បត្តិព្រះរាជប្រសងអត់មានចំណេះយូរយូរប្រសងសឹកអស់ទៅវត្តនៅទីទេអញ្ចឹងបានថាយើងឧបត្ថម្ភរឿងបញ្ហារៀនសូត្រនេះឲ្យខ្លាំងដើម្បីទ្រទ្រង់សាសនាយើងមើលប្រទេសគេអ្នកកាន់សាសនាគឺគេមានការយកចិត្តទុកដាក់នៅលើប្រសងនេះខ្លាំងណាស់ចំពោះពាក្យថាប្រសងភ្នំពេញសត្វនៈមាននឹងអ្នកខ្លះបាញ់ចំហ្មងថាលោកវត្តបទុមបតីសត្វលោកអ្នកមានឥឡូវអាត្មាសួរថាបើនិយាយពីវត្តសត្វវត្តអ្នកមានត្រូវហើយដោយញោមក៏មានប្រសាសន៍ថាវត្តវាមានមែនវាក្រតលោកគេតាវត្តមានមែនបើក្រតលោកសំណួរមួយថាតើមានកូនអ្នកមានប្រមាណអ្នកមកបួសអត់មានទេចុះអ្នកបួសនឹងណាសិតតកូនខ្មែរអ្នកក្រីក្រមកពីស្រុកស្រែចំការហើយនៅក្នុងភ្នំពេញវត្តភ្នំពេញហ្នឹងតើកូនអ្នកមិនពេញបួសហេះអត់ទេសិតតកូនអ្នកស្រុកស្រែចំការអញ្ចឹងន័យមួយគឺអត់មានកូនអ្នកមានមកបួសអត់មានកូនអ្នកក្រុងមកបួសទេភាគច្រើនកូនអ្នកក្រអ្នកខ្សត់នៅភ្នំនៅស្រុកស្រែចំការឡើងមករៀនហើយមួយទៀតតើអស់លោកអ្នកមាននឹងឬក៏អ្នកថានឹងប្រគេនប្រសងប្រមាណបានហ៊ានថាប្រសងអ្នកមានតើលោកមានលោកបានពីណាមកក្នុងមួយខែលោកមានប្រាក់ខែប្រមាណថាតើអេវត្តស្ដាច់អេវត្តមេគុណអេវត្តអនុគុណសួរថាសម្ដេចសងបានប្រាក់ខែមួយខែប្រមាណមេគុណបានប្រាក់ខែប្រមាណអនុគុណបានប្រាក់ខែប្រមាណគ្មានសោះឡើយ
មានតែការងារធ្វើទាំងយប់ទាំងថ្ងៃប្រជុំដោះស្រាយបញ្ហារបាយការណ៍សពបែបយ៉ាងទាំងអស់ហើយការងារមេគុណគ្រប់គ្រងដូចជាវាយខេតអនុគុណគ្រប់គ្រងដូចជាវាយស្រុកប៉ុន្តែគេមានប្រាក់ខែចំណាយប្រសងអត់ទៅរៀនយើងទៅដើរបើមិនដើរជិះម៉ូតូដុបចំណាយលុយអស់អង្គគេទៅធ្វើការគេជិះម៉ូតូខ្លួនឯងជិះឡានខ្លួនឯងគេត្រឡប់មកដល់ផ្ទះគេបាយចានស្រាប់យើងអ្នករៀនមកដល់ផ្ទះដើរបិណ្ឌបាតឬក៏រីគ្នាធ្វើម្ហូបតាមក្រោយហើយអត់មានប្រាក់ខែទេចុះអត់មានប្រាក់ខែតើលោកមានបានពីណាមកបើគេមុនបន់ទៅទាំងសម្ដេចក្ដីទាំងព្រះមេគុណក្ដីអនុគុណក្ដីគេប្រគេនបានឆាន់គេដែរទៅបើគេមិនប្រគេនអត់ហើយបើគេមុនបន់ញឹកទៅបានហើយទៅគេលែងមុនបន់មួយខែពីរខែបានគេមុនម្ដងចុះអាចឡោះនឹងបានអីឆាន់និយាយតាខ្លះគាត់មកវត្តថ្ងៃសិលទេហើយលោកឆាន់ថ្ងៃសិលដែរថ្ងៃអត់សិលលោកអត់ចេះឆាន់អញ្ចឹងលោកឆាន់ណាទាំងអស់សួរថាលោកបានអីឆាន់អត់ប្រាក់ខែទេអត់មានប្រាក់ខែមេគុណអត់មានប្រាក់ខែសក្រិចអត់មានប្រាក់ខែសម្ដេចទេអញ្ចឹងសួរថាគេថាលោកអ្នកមាននឹងបានពីណាមកមាននឹងតាមពិតវាមានមែនបានពី3អង្គប៉ុណ្ណោះទេហើយយើងយកពី3អង្គនោះមកធៀបជាមួយលោករាប់ពាន់អង្គនឹងមិនត្រូវពី3អង្គនឹងទី1លោកមានយុសមានស័កខ្ពង់ខ្ពស់លោកស្គាល់អាយឧត្តមលោកជំទាវអ្នកអង្គញាបកែតាក់តងអីផងអញ្ចឹងទៅក៏ស្គាល់គេទៅគេអាសាបនិមន្តញឹកញាប់គេប្រគិននេះប្រគិននោះនឹងមួយហើយមួយទៀតលោកដែលមុនទេសនាដូចជាប្រគ្រូកងរៃរੂខាត់សកឿនអញ្ចឹងទៅលោកមានស្គាល់ញោមញាតទេសនាតាំងពីនេះអាមេរិកនេះអីគេឧបត្ថម្ភទៅអានឹងមានអញ្ចឹងមែនបានដោយសារទេសនាអីអញ្ចឹងណាអាត្មាអីទៅស្គាល់ញោមញាតអីទៅគេឧបត្ថម្ភទៅទៅទេសនាបានអង្គបានអីមកអញ្ចឹងទៅអានឹងបានអញ្ចឹងហើយបន្ទាប់មកទៀតលោកអង្គណាអ្នកចេះស្អីស្អីខ្លះអង្គខ្លះទៅបែកជំនឿទៅខាងស្រុចទឹកធ្វើយន់ធ្វើកថាអីណាសោតមុនប្រោះព្រំអីលេចកើតស្គាល់គេស្គាល់ឯងអញ្ចឹងទៅខ្លះក៏ចេះសោតចេះស្មូតគេរកម្ដងមកកាលទៅអង្គនឹងហើយដែលមានអ្នកទេសនាអ្នកធ្វើអីទីតួចឹងហើយក្នុងលោក100អង្គ1000អង្គនឹងសួរថាទេសទាំងអស់ហ៎អត់ទេក្នុងមួយវត្តលេចធ្លោបានមួយអង្គពីរហើយយើងយកមួយអង្គពីរនឹងធ្វើអ្នកមានហ្មងតាមពិតនៃវត្តបទុម481អង្គមានទាំងអស់ហ្នឹងអត់ទេមានបានប្រមាណអង្គតិចតួចទេអញ្ចឹងលោកសត្វតកូនអ្នកក្រទេសូមញោមញាតពុទ្ធបរិស័ទជ្រាបឲ្យច្បាស់